អានច្រឡេនក្រហម កន្លែងផលិតជីសម្រាប់ដាក់ដំណាំផ្សេងផ្សេង។ អាងនេះគឺចំច្រឡេនក្រហម ហើយវាស៊ីអេកូ បន្ទាប់មកយើងប្រមូលអាចច្រឡេនដាក់ដំណាំ។ នេះច្រឡេនក្រហម អាចបោះវាលក្ខណៈសសចឹង វាស៊ីអេកូជាងសសចឹង សសមាត់ខៃ អាចច្រឡេនណា នេះអាចគោដែលគឺទើបចេញ ទើបកាប់ចេញក្រោលមក កាប់បោះដាក់អាងទៅ តែ10ថ្ងៃជាងកន្លះខែ យូរកន្លះខែនេះវាស៊ីសុក ដាក់ដេញដេញវាចឹងមក នេះដែលស៊ីសុក។ សម្រាប់ពុកម៉ែបងប្អូនគាត់មានចំគោ ចំជ្រូក ឬក៏ចំពពែ បងប្អូនគួរយកជាមួយសត្វទាំងអស់ហ្នឹងយកមកចំឆ្លេនក្រហម ដើម្បីយើងឲ្យឆ្លេនក្រហមនោះវាបំលែងអាលមុខសត្វទាំងអស់ហ្នឹងទៅជាជីកប៉ុសបង ហើយយើងទាញយកផលប្រយោជន៍វាពីរ គឺទី1 អាចបោះចលេនហ្នឹងយកដាក់ដំណាំយើង ហើយសាច់បោះចលេន ធ្វើជាចំណីមាន់ ចំណីទា ឬក៏ត្រីបង។ សម្រាប់ពុកម៉ែបងប្អូនដែលគាត់ត្រូវការពូជ អាចក៏មកខាងខ្ញុំបាន ខាងខ្ញុំអាចផ្ញើបាន25ខេត្តក្រុង។ ទីតាំងខ្ញុំនៅស្រុកបត្រី ខេត្តព្រៃវែង ហើយលេខទូរស័ព្ទនៅខាងលើហ្នឹង បងប្អូនអាចតែមួយតែមកលេខមីណាក៏បាន។ អរគុណច្រើនបង។